Click 160សំណាងជាឆែកមើលតាន់កុំឲ្យអាសន្នពេលទៅកំពតម្ចាស់ម៉ូតូ Honda Click 160 cc មួយគ្រឿងនេះត្រៀមខ្លួនរួចជាស្រេចធ្វើដំណើរកម្សាន្តទៅខេត្តកំពតប៉ុន្តែមុនធ្វើដំណើរផ្លូវឆ្ងាយម្ចាស់ម៉ូតូក៏សម្រេចចិត្តយកម៉ូតូមកឆែកមើលសិនដោយសារលាន់សំឡេងប្លែកឆែកមើលម្ញងបំប្រេងឃើញថាកម្រិតនៃការសឹកម្ញងនេះគឺធ្ងន់ធ្ងរខ្លាំងមែនទែនចាត់ទុកជារឿងសំណាងដែលគាត់មានការប្រុងប្រយ័ត្នប្រសិនបើគាត់ទៅខេត្តកំពតទាំងម្ញងបំប្រេងកម្រិតប៉ុណ្ណេះប្រហែលជាមកវិញអាចនឹងមានបញ្ហាដោយសារសឹកខ្លាំងអញ្ចឹងការសាចប្រេងម៉ូតូនេះគឺមានបញ្ហាហើយអញ្ចឹងបងប្អូនដែលប្រើប្រាស់ម៉ូតូប្រភេទអូតូទាំងអស់កម្លាំង 160 cc មិនថា Click មិនថា ADV មិនថា PCX មិនថា Vario បងប្អូនគួរតែមានការប្រុងប្រយ័ត្នហើយគាត់ក៏បានដាក់កាតាប៊ូក្រោយវែងស្អាតមែនទែនសម្រាប់ម៉ូតូរបស់គាត់ផងដែរដើម្បីជៀសវាងកុំឲ្យវាមានការសាចផកឬក៏ទឹកមកលើខ្សែហ្គាមើលទៅសម្រស់ម៉ូតូរាងធ្លាក់អញ្ចឹងគឺដាក់ប៉ុណ្ណេះស្អាតភ្លឹងមួយវិញទៀតម្ចាស់ម៉ូតូគាត់ក៏សម្រេចចិត្តក្នុងការឆែកមើលលម្អិតតែម្ដងដោយប្រើប្រាស់សេវាកម្មប្ដូរប្រេងម៉ាស៊ីននិងប្រេងកាឡេនៅហាងដុកទ័រម៉ូតូរាល់ការទិញប្រេងម៉ាស៊ីននិងប្រេងកាឡេនៅហាងដុកទ័រម៉ូតូគឺយើងនឹងផ្ដល់ជូននូវការឆែកសម្អាតសម្បុកអែនិងប្រអប់សេពជូនដោយឥតគិតថ្លៃបញ្ជាក់ជូនណាបងប្អូនកុំភ័យថាងខ្លាចតែជាងដោះឲ្យបជាខ្ញុំឲ្យដូរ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 អស់លុយច្រើនអ្វីគ្រប់យ៉ាងគឺជាការសម្រេចចិត្តពីអតិថិជនយើងខ្ញុំមានសិទ្ធិតែមួយគត់គឺការពិភាក្សាទាក់ទងទៅនឹងគ្រឿងបង្គុំម៉ូតូរបស់លោកអ្នកហើយបច្ចុប្បន្ននេះអរគុណខ្លាំងបំផុតសម្រាប់បងប្អូនទាំងអស់គ្នានៅក្នុងការមកទទួលសេវាកម្មនៅហាងដុកទ័រម៉ូតូបញ្ជាក់ជូនថាដុកទ័រម៉ូតូមិនមែនមានតែ TikTok មានតែ Facebook ទេប៉ុន្តែមានទីតាំងច្បាស់លាស់ដែលបងប្អូនអាចជឿទុកចិត្តបានអញ្ចឹងអតិថិជនច្រើនក៏កមែនទែនមកទទួលសេវាកម្មរៀងរាល់ថ្ងៃហើយយើងបើកទទួលស្វាគមន៍អតិថិជនចាប់ពីវេលាម៉ោង7ព្រឹកតទៅសម្រាប់ព័ត៌មានលម្អិតផ្សេងទៀតលោកអ្នកក៏អាចទាក់ទងមកកាន់យើងខ្ញុំតាមរយៈលេខទូរស័ព្ទលេខ Telegram ឬក៏ Page ផ្លូវការរបស់ហាងដុកទ័រម៉ូតូដែលបង្ហាញលើអេក្រង់នេះ។